សួស្តីបងប្អូនទាំងគ្នាបងប្អូនមួយចំនួនគាត់ឆ្ងល់ថា SIM របស់គាត់គឺមាន Metfone និង Cellcard តើអាចប្រើជាមួយនឹង 5G បានដែរឬទេហើយនៅក្នុងវីដេអូនេះគឺខ្ញុំបង្ហាញពីវិធីក្នុងការដាក់ជាមួយនឹង 5G ទៅលើ SIM ទាំងពីរមានទាំង SIM Cellcard និង SIM Metfone ដែលជាប្រព័ន្ធ97ហើយនិង012របស់ Cellcard។ OK អញ្ចឹងបងប្អូនចូលទៅក្នុងកម្មវិធី setting មកគឺនៅក្នុងវីដេអូនេះគឺខ្ញុំបង្ហាញនៅលើ iPhone សិនហើយចាំវីដេអូក្រោយគឺខ្ញុំបង្ហាញនៅលើ Android ណា។ OK អញ្ចឹងបងប្អូនចូល setting កន្លែងនេះគឺខ្ញុំថយមួយសិន។ OK ខ្ញុំចូលតាមដំណាក់កាល។ OK អញ្ចឹងមកដល់ setting កន្លែងនេះគឺបងប្អូនយកជាមួយនឹងនេះនេះមក cellular នេះមកបងប្អូនចុចលើវាបែបនេះមកចូលមកទៀតគឺបងប្អូនឃើញនៅ option 2ណាវាដាក់ SIM ដោយសារតែខ្ញុំប្រើជាមួយនឹង eSIM តែបើសិនជា SIM ទូរស័ព្ទពុកម៉ែបងប្អូនប្រើជាមួយនឹង SIM តែមួយគឺកន្លែងនេះវាមានតែមួយទេអញ្ចឹងខ្ញុំប្រើ eSIM។ OK អញ្ចឹងខ្ញុំចុចខាងលើគេគឺជាប្រព័ន្ធ97។ OK ខ្ញុំចុចលើវាមួយ។ OK មកដល់កន្លែងនេះបងប្អូនចុចចូល voice and data នៅកន្លែងនេះ។ OK បងប្អូនចុចលើវាមក។ OK ចាំមកដល់កន្លែងនេះគឺបងប្អូនមាន 3G 4G 5G on និង 5G auto។ អញ្ចឹងកន្លែងនេះគឺខ្ញុំដាក់ 5G auto ជាប្រភេទ SIM Metfone របស់ខ្ញុំណាចាំបងប្អូន tick តាមខ្ញុំមកហើយបងប្អូនកុំភ្លេចបើកនៅកន្លែងនេះផងណា។ OK អញ្ចឹងនេះគឺជា SIM Metfone អញ្ចឹងខ្ញុំថយមកវិញសិន។ OK ខ្ញុំថយមកវិញឲ្យអស់បែបនេះហើយមកដល់កន្លែងនេះសាដាមទៀតគឺបងប្អូនទៅមើលជាមួយនឹងនេះ077ដែលជាប្រព័ន្ធ Cellcard អញ្ចឹងស្មើនឹង012ណា។ OK Cellcard អញ្ចឹងកន្លែងនេះគឺខ្ញុំចុចជាមួយនឹង012របស់ខ្ញុំមកហើយកន្លែងនេះគឺខ្ញុំយកជាមួយនឹង voice and data អញ្ចឹងកន្លែងនេះគឺបងប្អូនឃើញតែជាមួយនឹង SIM 4G អញ្ចឹង SIM ខ្ញុំ SIM Cellcard តែមិនមែនទេពុកម៉ែបងប្អូនដោយសារតែកន្លែងនេះគឺខ្ញុំកំណត់ណាដោយថា 5G វាដើររៀង slow ហើយក្តៅម៉ាស៊ីនទៀតអញ្ចឹងខ្ញុំអត់ដាក់ទេកន្លែងនេះ។ OK អញ្ចឹងខ្ញុំចុចលើវាមួយ។ OK អញ្ចឹងមាន 3G 4G 5G និង 5G auto អញ្ចឹងបងប្អូនយក 5G មកនេះ។ OK អញ្ចឹងកន្លែងនេះបងប្អូនបើកវាផងអញ្ចឹងបងប្អូនថយមកវិញមក។ OK អញ្ចឹងជាការស្រេចអញ្ចឹងវិធីក្នុងការដាក់ SIM ទី1ឬក៏ SIM ទី2ជាប្រភេទ 5G អត់បញ្ហាទេជាមួយនឹងប្រព័ន្ធ Metfone និង Cellcard អញ្ចឹងបងប្អូនដាក់បានបញ្ជាក់ដែរថាបងប្អូនអាចធ្វើការដាក់បាននៅលើទូរស័ព្ទដែលមានស៊េរីខ្ពស់ចាប់ពី12 Pro Max ឡើងទៅទើបបងប្អូនអាចដាក់ 5G នៅលើទូរស័ព្ទបងប្អូនអ្នកទាំងអស់គ្នាបានសម្រាប់ iPhone ណាពុកម៉ែបងប្អូនបើ Android គឺខ្ញុំអត់តបានតេស្តទេចាំវីដេអូក្រោយទៀតខ្ញុំនឹងតេស្តបង្ហាញចែកពុកម៉ែបងប្អូនអរគុណអ្នកទាំងអស់គ្នាជួបគ្នាវីដេអូក្រោយទៀត។